លោកស៊ Ici ីជិនពីងថាសន្តិសកគឺជាមូលដ្ឋានគ្រឹះនៃការអភិវឌ្ឍហើយបដាជ្ញាពង្រឹងសន្តិសកជាតិ។ប្រធាននាយដ្ឋបតីចិនលោកស៊ីជិនពីងនៅថ្ងៃច័ន្ទទី13ខែមីនាបានសង្កត់ធ្ងន់ទៅលើដំណើរការក្នុងការពង្រឹងសន្តិសកជាតិនៅក្នុងសនត្រកថាលើកដំបូងរបស់លោកចាប់តាំងពីត្រូវបានប្រកុលឲ្យអាណត្តិទី3ជាប្រវត្តិសាស្ត្រជាប្រធាននាយដ្ឋបតីរបស់ប្រទេស។ លោកស native ៊ីបានខ្លាចជីមេដឹកនាំដ៏មានអឥទ្ធិពលបំផុតរបស់ប្រទេសចិនក្នុងប៉ុន្មានចំនួនចុងក្រោយកាលពីសប្តាហ៍មុននៅពេលដែលโลกត្រូវបានជាប់ឆ្នោតឡើងវិញសម្រាប់រយៈពេល5ឆ្នាំទៀតក្នុងការគ្រប់គ្រងប្រទេសដែលមានប្រជាជនច្រើនជាងគេលើពិភពលោកនៅក្នុងគំរូនយោបាយដ៏យូអងវែងមិនធ្លាប់មានសភាប្រជាជនដែលហៅកាត់ថា NPC ដែលជាសភាររបស់ប្រទេសចិនក៏បានបតែងតាំងសមប៉ុន្នមិត្តដ៏សំខាន់មួយរបស់លោកស៊ីគឺលោកលីជាងជានាយករដ្ឋមន្ត្រីថ្មីផងដែរ លោកស៊ីដែលមានអាយុ69ឆ្នាំនៅថ្ងៃច័ន្ទទី13ខែមីនាបានថ្លែងអំណរអគុណដល់គណៈប្រតិភូរួពណ៍អ្នកនៅឯសាលា Gret Hall of the People បបន់ផ្ដាល់ឲ្យលោកនៅអាណត្តិទី3ជាមេដឹកនាំដោយបដិញ្ញាថាយុគដំរើរការរបស់ប្រទេសជាបេសកកម្មរបស់លោកនឹងផលប្រយោជន៍ប្រជាជនជាទូនេតិលោកស៊ីបានប្រັບគណៈប្រតិភូដែលបានជួបប្រជុំគ្នានៅឯកិច្ចប្រជុំប៊ុន NPC ថាសន្និសីទគឺជាមូលដ្ឋានគ្រឹះនៃការអភិវឌ្ឍគណៈដែលស្ថិរភាពគឺជាដំរើរការជាមុនសម្រាប់ភាពរុងរឿងដូច្នេះ យើងត្រូវតាមជំរុញទាំងស្រុងនៅទំនើបភវពាណិជ្ជកម្មនៃវិស័យការពាជិញនិងកងកម្លាំងប្រដាប់អាវុធហើយកសាងកងកម្លាំងប្រដាប់អាវុធរបស់ប្រជាជនទៅជាមហាកុផៃដីដែលការពារប្រកបដោយប្រសិទ្ធភាពនៅអធិបតេយ្យភាពจีนសន្តិសុខនិងផលប្រយោជន៍អភិវឌ្ឍន៍ប្រទីនអធិបតេយ្យជនរូបនេះក៏បានអំពាវនាវឲ្យមានស្ថិរភាពបង្រួបបង្រួមនៅក្នុងទីក្រុងហុងកុង តែធ្លាប់ប្រគល់រង្គើនឹងការបង្រួបបង្រួមជាមួយតៃវ៉ាន់ដែលទីក្រុងបេកាំងចាត់ទុកជាផ្នែកមួយនៃទឹកដីរបស់ខ្លួនជាចុងក្រោយលោកបានសង្កត់ធ្ងន់ថាការយកចិត្តរបស់ប្រជាជនគឺជាកម្លាំងចម្រុញដល់ធម្មបំផុតដែលចម្រុញខ្ញុំទៅមុងហើយក៏ជាអំរេចដល់ធ្ងន់មួយនៅលើស្មារតីរបស់ខ្ញុំផងដែរ ការរស់ឡើងវិញដ៏អស្ចារ្យនៃប្រជាជីវិតចិនបានចိုးទៅក្នុងដំណើរការប្រវត្តិសាស្ត្រដែលមិនអាចត្រឡប់វិញបានគូបញ្ជាក់ថាចិនបានប្រកាសថានឹងបន្តការចំណាយលើវិស័យការភ ie ជិនរហូតដល់7.2%ក្នុងឆ្នាំនេះពលគឺទីក្រុងប៉េកាំងនឹងចំណាយប្រាក់ចំនួន1.55ពាន់លានយន់ឬត្រូវនឹងប្រមាណ225,000ពាន់លានដុល្លារអាមេរិកលើកងកម្លាំងប្រដាប់អាវុធ។